សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំមាន2ចំណុចមកចែករំលែកបងប្អូនទាំងអស់គ្នាទី1គឺតាក់ទងទៅនឹងការយកវីដេអូគេតើអាចរលួយបានអត់ទី2ធ្វើយ៉ាងណាទើបងាយនឹងឡើង Subscribe ឬក៏ឡើងមកអញ្ចឹងពីសំណួរនេះគឺមានការសួរច្រើនមែនតើនៅក្នុង Comment ឬក៏ក្នុង Chat ឬក៏មានការតំណាក់តំណងតាមបណ្ដាញសង្គមផ្សេងផ្សេងអញ្ចឹងខ្ញុំស្រាយចម្ងល់ទៅបងប្អូនទាំងអស់គ្នាហើយខ្ញុំសូមអធិស្ឋានមុនបើសិនបើខ្ញុំបកស្រាយទៅខ្វះខាតឬក៏លើសលួអីអធិស្ឋានផងអានេះក៏ខ្ញុំបកស្រាយតាមបទពិសោធន៍របស់ខ្ញុំអញ្ចឹងបើសិនបើមេមេឬក៏លោកគ្រូលោកគ្រូអីគិតថាខ្វះខាតអីសូមជួយបំពេញផងហើយបើសិនបើលើសលួខ្ញុំក៏សូមជួយប្រាប់ដែរអញ្ចឹងណាដើម្បីកែតម្រូវទាំងអស់គ្នាអញ្ចឹងចែករំលែកទៅបងប្អូនដៃថ្មីទាំងអស់គ្នាពីពួកអីនៅតែមានចំណុចទី1ណានៅតែមានការយកវីដេអូគេមកប្រើហើយក៏ប្រើជ័យយើងនឹងត្រូវធ្វើម៉េចយើងខ្ញុំបកស្រាយចំណុចទី1គឺតាក់ទងទៅនឹងការយកវីដេអូគេអាចរលួយបានអត់ខ្ញុំញែកជា2បងប្អូនណាញែកជា2ការយកវីដេអូគេយកមកប្រើអាចរលួយបានហើយនឹងមិនអាចរលួយបានអាចរលួយបានដោយវិធីណាដោយវិធីដែលបងប្អូនចេះ edit វីដេអូឲ្យផ្ដាច់ copyright ឲ្យខុសពីទម្រង់ដើមនៃវីដេអូគេដែលវីដេអូនោះបងប្អូនច្នៃបែបណាក៏បានរៀបចំបែបណាក៏បានឲ្យតែជាវីដេអូថ្មីបងប្អូនអាចរលួយបានហើយការ upload រលួយវីដេអូគេហ្នឹងគឺសម្រាប់តែ channel ណាអាចរលួយបានស្រាប់បងប្អូនស្ដាប់បន្តណាវីដេអូដែលយកពីគេមក edit យើង upload ចូលទៅក្នុង channel ណាដែល channel នឹងរលួយបានស្រាប់បើសិនបាទបងប្អូន upload ចូលទៅក្នុង channel ដែលមិនទាន់គ្រប់គោលការណ៍រលួយទេហានិភ័យនៅតែមានពីព្រោះអីយើងទ្រាំនឹងគ្រប់គោលការណ៍ទ្រាំនឹងស្នើសុំរលួយអាចម្ចាស់ដើមគេឃើញយើងគេអាច report វីដេអូយើងអញ្ចឹងយើងខូច channel របស់យើងយើងខាតពេលវេលាអញ្ចឹងវាធ្វើឲ្យប៉ះពាល់ផ្លូវអារម្មណ៍របស់យើងអញ្ចឹងចំណុចនេះបងប្អូនត្រូវគិតណាអញ្ចឹងបើសិនបើបងប្អូនចង់កាប់ដាវនិយាយត្រង់មកបើសិនបើបងប្អូនចង់កាប់ដាវតើតើយើងមាន channel អាចរលួយបានយើងបង្ហោះពេលណាមួយថ្ងៃណាមួយយើងបង្ហោះរយៈពេលប្រមាណថ្ងៃតើមកបិទវីដេអូវិញយើងបង្ហោះរយៈពេល40ម៉ោងយើងបង្ហោះពេលមួយថ្ងៃពីរថ្ងៃបន្ទាប់មកយើងដាក់ private វិញនេះគឺជាល្បិចនៃការរលួយជាមួយនឹងវីដេអូគេប៉ុន្តែខ្ញុំសូមបញ្ជាក់តោះតែបងប្អូន edit ច្បាស់មែនតើបងប្អូន edit បែបណាធ្វើម៉េចឲ្យវីដេអូហ្នឹងកុំឲ្យម្ចាស់ដើមគេចាប់បានបងប្អូនណាទោះបីជាម៉ាស៊ីន AI ខ្លាំងបើប៉ុន្មានក៏ដោយឬក៏ម្ចាស់គេខ្លាំងបើប៉ុន្មានក៏ដោយធ្វើម៉េចរៀបចំវីដេអូឲ្យបានល្អបំផុតយើងមិនអាចគេចផុតបានទេយើងមិនអាចគេចផុតរហូតបានទេប៉ុន្តែយើងឆ្លៀតឱកាសយកវីដេអូគេមករកលុយអានេះគឺជាគំនិតដែលបងប្អូនត្រូវគិតហើយក៏ជាវិធីសាស្ត្រដែលបងប្អូនត្រូវគិតផងដែរអញ្ចឹងអ្វីសំខាន់គឺបងប្អូនមានភាពវៃឆ្លាតឬក៏មានគំនិតច្នៃប្រឌិតក្នុងការ edit វីដេអូឲ្យបានល្អទៅមក upload ចូលទៅក្នុង channel ដែលយើងមាន monetize ស្រាប់យើងអាចរលុយបានស្រាប់ពេលដែលគេមើលវីដេអូរបស់យើងគឺយើងទទួលបានលុយតែម្ដងអញ្ចឹងបើសិនបើ channel របស់យើងមិនតวนរលួយបានទេបងប្អូនបាច់ព្យាយាមក្នុងការអាប់ឡូតវីដេអូគេទេនាំតែខាតពេលគឺតម្រមនឹងក្រុមកោការម្ចាស់ដើមគេដឹងជួការស្នើសុំអត់បានទៀត reuse content
អញ្ចឹងគឺជាចំណុចមួយដែលធ្វើយើងខាតពេលជាចំណុចមួយធ្វើឲ្យបងប្អូនយើងទាំងអស់អាចនឹងបរាជ័យផងដែរអញ្ចឹងចំណុចទី2ក្នុងចំណុចទី1តដែរប៉ុន្តែចំណុចទី2ដោយសារខ្ញុំនិយាយជា2ទី1គឺរលួយបានទី1ទៀតរលួយអត់បានរលួយអត់បានត្រង់ថាបងប្អូនយកវីដេអូដែលជាវីដេអូមានកម្មសិទ្ធិបញ្ញាខ្ពស់មានន័យថាយើងយកពី channel ធំធំយកមក edit ឬក៏យកមកកែសម្រួលអញ្ចឹងវីដេអូប្រភេទហ្នឹងគឺយើងដាក់ទៅក៏ copyright តែម្ដងគឺយើងអត់អាចរលួយបានទេ 100% អញ្ចឹងបងប្អូនត្រូវចាំថាឲ្យតែ channel របស់គេ professional channel របស់គេវីដេអូរបស់គេ professional ណាឬក៏វីដេអូរបស់គេដែលជាប្រភេទវីដេអូដែល3អញ្ចឹងយើងមិនអាចយកមកចិញ្ច្រាំហើយយកមកដាក់ upload ដើម្បីធ្វើការរលួយបានទេអានេះបងប្អូនត្រូវចាំប៉ុន្តែបងប្អូនត្រូវតែងាកអានេះបងប្អូនត្រូវតែងាកមកមើល content ណាដែលមិនសូវល្បីហើយយើងធ្វើឲ្យល្បីដើម្បីយកឱកាសរកលុយអាហ្នឹងយើងអាចធ្វើបានអញ្ចឹងណា content នៅអាស៊ីរបស់យើងច្រើនមែនទែនមិនថាប្រទេសណាយើងនិយាយពីអាស៊ីវិញអញ្ចឹង content នៅអាស៊ីរបស់យើងគឺច្រើនដែលបងប្អូនអាចយកមក edit upload ដើម្បីឲ្យគេមើលម្ដងទៀតអញ្ចឹងបងប្អូនអាចពិចារណានឹងឡើងវិញកុំឲ្យខាតពេលកុំឲ្យយើងព្យាយាមធ្វើខាតពេលខាតលុយខាតសម្ភារៈអីគ្រប់បែបយ៉ាងអញ្ចឹងធ្វើឲ្យយើងអត់ដើរទៅមុខរួចទេអញ្ចឹងនេះគឺជាចំណុចដែលបងប្អូនបានសួរហើយត្រូវតែបងប្អូនបានគិតត្រូវតែគិតផងដែរថាតើយកវីដេអូគេរលួយបានអត់អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញបានលុះត្រាតែយើងមានភាពវៃឆ្លាតច្នៃប្រឌិតហើយយកឱកាសក្នុងការរលួយមិនបានយើងយកវីដេអូគេដែលមានកម្មសិទ្ធិបញ្ញាធំពេកឬក៏យើងមិនបាន edit វីដេអូផ្ដាច់ 100% អញ្ចឹងធ្វើឲ្យយើងបោះទៅមានបញ្ហា reuse content បោះទៅ reuse content ឥឡូវហ្នឹងក្រុមហ៊ុន YouTube មានការ update ច្រើនអញ្ចឹងធ្វើឲ្យការ upload វីដេអូចូលទៅក្នុង channel ហ្នឹងគឺមានភាពហានិភ័យច្រើនមានការប្រើប្រាស់នៅ scry ច្រើនហ្នឹងហើយជាប់ warning ណាច្រើនចាស់ដៃវីដេអូមុនមុនក៏ខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាដែរខ្ញុំព្យាយាមកាត់មែនទែននៅតែជាប់ subscribe នៅតែជាប់ warning នេះគឺជាចំណុចដែលខ្ញុំត្រូវចែករំលែកបងប្អូនទាំងអស់គ្នាថាត្រូវធ្វើយ៉ាងម៉េចទៅមិនជួបហានិភ័យហើយត្រូវធ្វើយ៉ាងម៉េចទៅអាចរលួយបានអញ្ចឹងខ្ញុំថាចំណុចទី1នេះបងប្អូនអាចតូនអ្វីដែលខ្ញុំបញ្យល់អ្វីដែលខ្ញុំនិយាយណាខ្ញុំចែកចម្លែកវិធីសាស្ត្រមួយដល់បងប្អូនទាំងអស់គ្នាត្រូវធ្វើយ៉ាងណាទើបយូរវែងបានលុយយូរវែងឬក៏ធ្វើយ៉ាងណាដើម្បីអាចរៀបចំជើងព្រួបានករណីដែលគេបិទ channel របស់យើងពួកឯងយើងវា upload វីដេអូកាប់ដៅវាអាចនឹងជួបហានិភ័យអញ្ចឹងដើម្បីរៀបចំជើងព្រួឬក៏ផ្លូវដើរបានយូរបងប្អូនគួរតែបង្កើត content ថ្មីមួយទៀតណាបង្កើត channel ថ្មីមួយទៀតយកមក app ដាក់ app ជាមួយនឹង content កាប់ដៅរបស់យើងដែលយើងប្រើជាមួយនឹង add card ឬក៏ end screen ឬក៏យើងប្រើជាមួយនឹង link នៅក្នុង description ដើម្បី original របស់យើងឲ្យបានគេឃើញដើម្បីទុកនៅពេលថ្ងៃក្រោយនៅពេលដែលយើងមានបញ្ហាជាមួយនឹង channel ទី1របស់យើងជា channel កាប់ដៅយើងមាន channelOriginal video
ដើម្បីអាចរកលុយបាននេះគឺជាវិធីសាស្ត្រមួយដែលបងប្អូនត្រូវគិតផងដែរអាកັບដាវក៏យើងធ្វើអា original ក៏យើងធ្វើអញ្ចឹងអាកັບដាវក៏បានលុយ original ក៏បានលុយកັບដាវមានបញ្ហា content ល្អរបស់យើងនៅតែអាចរកលុយបាននេះគឺជាវិធីសាស្ត្រដែលមេមេគាត់បានធ្វើជាវិធីសាស្ត្រដែលខ្ញុំធ្វើផ្ទាល់ផងដែរយើងខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យមានបញ្ហាជាមួយ channel កັບដាវរបស់យើងយើងអត់អីសោះតែម្ដងយើងមានន័យថាត្រូវចាប់ផ្ដើមសារថ្មីម្ដងទៀតអញ្ចឹងធ្វើឲ្យយើងខាតពេលអញ្ចឹងរៀបចំជើងព្រោះបងប្អូនត្រូវតែមាន channel app ជាមួយនឹង channel កັບដាវដើម្បីរៀបចំជើងព្រោះហើយក៏បានលុយទាំងអស់ផងដែរនេះគឺជាវិធីសាស្ត្រឬក៏ជាយុទ្ធសាស្ត្រដែលខ្ញុំចែករំលែកបងប្អូនទាំងអស់គ្នាឲ្យបានដឹងឬក៏បងប្អូនអាចយកទៅអនុវត្តទៅអាចនឹងទទួលបានផលល្អជាក់ស្ដែងគឺខ្ញុំធ្វើសប្ដាហ៍ថ្ងៃគឺបែបហ្នឹងអញ្ចឹងចំណុចទី2ទី2ធំតើធ្វើយ៉ាងណាទើប channel របស់យើងឡើងលឿនជាមួយនឹង subscribe ឬក៏ជាមួយនឹងម៉ោងអញ្ចឹងខ្ញុំមាន5ចំណុចទៅប្រែចែករំលែកទៅបងប្អូនអូខេទី1គឺតាក់ទងទៅនឹងវីដេអូវែងណាវីដេអូផលិតឲ្យបានវែងគួរសមហើយមានគុណភាពច្បាស់ល្អអញ្ចឹងនៅពេលដែលវីដេអូរបស់យើងមានគុណភាពហើយគេចូលចិត្តមើលវីដេអូរបស់យើង YouTube រុញវីដេអូរបស់យើងឡើងទៅលើតែម្ដងអញ្ចឹងបងប្អូនគួរតែផលិតឲ្យបានវែងទេមិនវែងរាប់ម៉ោងទេណាចន្លោះពីចន្លោះត្រង់ចំណុចនីតិណាមួយដែលយើងគិតថានីតិហ្នឹងគឺល្អអញ្ចឹងវាអាច10នីតិជាងឬក៏8-9នីតិអញ្ចឹងចន្លោះពេលហ្នឹងដែលអាស្រ័យទៅលើ content វីដេអូរបស់យើងអញ្ចឹងនេះជាចំណុចទី1ចំណុចទី2គឺតាក់ទងទៅនឹងគម្របវីដេអូដែលយើងហៅថា thumbnail ហ្នឹងអញ្ចឹងបងប្អូនត្រូវតែ design ឲ្យបានស្អាតឲ្យបានស្អាតមែនទែនហើយច្បាស់ clear មិនមែនស្អាត 100% មានន័យថាស្អាតសម្រាប់ content វីដេអូរបស់យើងបងប្អូនណាហើយព្យាយាមធ្វើមិនឲ្យ clear ជាមួយនឹង font អក្សរដើម្បីឲ្យគេងាយស្រួលអានខ្លីខ្លឹមបញ្ជាក់ពីអត្ថន័យធ្វើជួនកាល title នៅក្នុង thumbnail ខ្លះធ្វើឲ្យគេឆ្ងល់ធ្វើឲ្យគេចង់មើលវីដេអូរបស់យើងអញ្ចឹងអាស្រ័យទៅលើប្រភេទ content អាស្រ័យទៅលើបច្ចេកទេសនៃបងប្អូនរៀបចំរចនានៃ thumbnail ចំណុចទី3គឺតាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹង title description បងប្អូនព្យាយាមប្រើយ៉ាងណាឲ្យបានត្រឹមត្រូវបំផុតកុំបោកបញ្ឆោតឲ្យអ្នកមើលចុចទៅលើវីដេអូរបស់យើងគឺបងប្អូនប្រើភាពត្រឹមត្រូវហើយបញ្ជាក់អត្ថន័យឲ្យច្បាស់ថាគោបំណងនៃវីដេអូរបស់យើងនិយាយអំពីអីដើម្បីងាយស្រួលគាត់ចង់មើលវីដេអូយើងអត់បញ្ជាក់ណាមានតែគាត់ចង់មើលវីដេអូយើងអត់ពេលដែលគាត់អាន title ហើយពេលដែលគាត់មើល thumbnail យើងហើយអញ្ចឹងបើសិនបើគាត់ចង់មើលអូខេគាត់នឹងចុចមើលតែម្ដងហើយ description បងប្អូនបំពេញលក្ខណ្ឌឲ្យបានត្រឹមត្រូវជាមួយនឹង link ជាមួយនឹងការពណ៌នាតិចតួចឬក៏ hashtag ឬក៏ tag នៅក្នុង description ហ្នឹងបងប្អូនរៀបចំឲ្យបានល្អហើយមាន standard មួយដើម្បីឲ្យ YouTube សិក្សាទៅគឺវីដេអូរបស់យើងគឺមាន standard ត្រឹមត្រូវចំណុចទី4គឺតាក់ទងទៅនឹងការប្រាស់ជាមួយនឹង keyword ហើយនឹង tag យើងបងប្អូនត្រូវតែមានខ្ញុំសូមលើកទៅចិត្តឲ្យបងប្អូនប្រើឲ្យបានច្រើនទៅហើយប្រើឲ្យបានត្រូវជាមួយនឹងtag ហើយនឹង keyword ពោះវាអាចជួយវីដេអូរបស់យើងផងដែរវីដេអូរបស់យើងមានគុណភាពហើយ title ស្អាតហើយប៉ុន្តែពេលដែលយើងអត់មានក្រេមម្សៅ
ឬក៏អង្គជំនួយណានៃវីដេអូរបស់យើងក៏អាចរុញទៅមុខបានដែរអញ្ចឹងយើងត្រូវការចោះលកទាំងអស់ដើម្បីរុញវីដេអូរបស់យើងឡើងទៅលើចំណុចទី5គឺតាក់ទងទៅនឹងការបង្ហោះវីដេអូឲ្យបានទៀងទាត់ត្រង់ចំណុចនេះគឺល្អដើម្បីឲ្យអ្នកតាមដានវីដេអូរបស់យើងហ្នឹងគឺដល់ម៉ោងដល់ពេលគឺគាត់មើលវីដេអូរបស់យើងតែម្ដងកុំមួយថ្ងៃអាប់ឡូតម៉ោងនេះមួយថ្ងៃអាប់ឡូតម៉ោងនោះយើងធ្វើឲ្យអ្នកតាមដានគឺគាត់វែងបងណាគាត់មិនដឹងថាត្រូវមើលម៉ោងមួយណាអញ្ចឹងណាអញ្ចឹងបងប្អូនគួរតែកំណត់ពេលក្នុងការផលិតឬក្នុងការបង្ហោះណាអធិស្ឋានមិញយើងបងប្អូនត្រូវតែកំណត់ពេលបង្ហោះឲ្យបានត្រឹមត្រូវបង្ហោះជារៀងរាល់ថ្ងៃក្នុងមួយថ្ងៃហ្នឹងតើបង្ហោះនៅម៉ោងប្រមាណជាទូទៅវីដេអូរបស់ខ្ញុំបង្ហោះនៅម៉ោង7យប់អញ្ចឹងរៀងរាល់ថ្ងៃម៉ោង7យប់គឺខ្ញុំមានវីដេអូសម្រាប់បងប្អូនទាំងអស់គ្នាលើកលែងតែថ្ងៃអាទិត្យខ្ញុំអត់បង្ហោះទេដោយសារតែថ្ងៃអាទិត្យសម្រាប់បងប្អូនយើងកំសាន្តនៅ content អីផ្សេងផ្សេងអញ្ចឹងខ្ញុំទុកពេលសម្រាប់ថ្ងៃច័ន្ទគៀពុទ្ធភ័ព្ទសុខសាយអញ្ចឹងទៅដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានទទួលដំណឹងឬក៏ទទួលបានអ្វីដែលថ្មីពីខ្ញុំចែកចម្លែកនៅក្នុង channel នេះអូខេអញ្ចឹងខ្ញុំគិតថាពីចំណុចធំនេះស្នើចំណងទៅបងប្អូនទាំងអស់គ្នាហើយក៏ជាចំណុចមួយដ៏ល្អសម្រាប់បងប្អូនទាំងអស់គ្នាផងដែរជាពិសេសបងប្អូនដៃថ្មីដែលកំពុងតែចាប់ផ្ដើមជាមួយនឹងការរលួយជាមួយនឹង YouTube សង្ឃឹមថាបងប្អូនច្បាស់សង្ឃឹមថាបងប្អូនអាចរីកចម្រើនទាំងអស់គ្នាអូខេអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ